្នាដឹងទេខ្ញុំឃើញច្បាស់នឹងភ្នែកនាងឈូករត់គឺជាបិសាចវាចម្លាក់អាធឿនអូយអ្នកអើយនាងនឹងពិតជាបិសាចមែនខ្ញុំដូចជាមិនសូវជឿសោះអូយអារ៉ាវៀនអើយណាបាទតែអ្នកខ្ញុំជឿតែប្រាប់លោកមេភូមិឲ្យចាត់ការនាងបិសាចនោះម្ដងមែនហើយមែនហើយតាមមកឯងឲ្យអាប្រម៉ង់បាយខ្ញុំធ្វើយ៉ាងម៉េចអ្នកទាំងអស់គ្នាលោកមេភូមិតើតយោធិតកទៅកាត់ទោសឲ្យបានឲ្យខ្ញុំធ្វើយ៉ាងម៉េចបានដឹងថាអ្នកណាជាធិតកទៅខ្ញុំលោកមេភូមិគឺជាសាក្សីខ្ញុំជាអ្នកឃើញហេតុការណ៍ទាំងអស់នោះហើយចិត្តអ្នកណាជាធិតកគឺនាងឈូករត់មែនហើយមែនហើយខ្ញុំឃើញនាងសម្រាប់អធិជនច្បាស់នឹងភ្នែកហើយនាងគឺជាខ្មោចវិសាចអូយបាទលោកមេភូមិអញ្ចឹងលោកមេភូមិយកវាទៅសម្លាប់ទៅកុំឲ្យមានបញ្ហាក្នុងភូមិទៀតមែនហើយនាងបានទេនីតាខ្ញុំត្រូវទៅប្រាប់បងកុសលសិនអញ្ចឹងខ្ញុំទៅប្រាប់ឈុករត់ដែរបើអ្នកទាំងអស់គ្នាមានខុសតើយ៉ាងហ្នឹងហើយខ្ញុំនឹងធ្វើតាមច្បាប់មែនហើយលោកមេភូមិគួរតែយកវាទៅដុតទាំងរស់ទៅទើបលែងចង្រៃភូមិមែនហើយមែនហើយបែកលឿនអ្នកទាំងអស់គ្នាមានរឿងអីទៅបងអ្នកភូមិទៅប្តឹងលោកវេភូមិឲ្យចាប់ឈុករត់ឯងយកទៅសម្លាប់មានរឿងអញ្ចឹងផងខ្ញុំខកអីទៅបងគេថាឈុករត់ឯងគឺជាព្រែកវិសាចខ្ញុំពិតទេបងខ្ញុំមិនមែនជាព្រែកវិសាចទេលឿនឡើងឈុករត់ឆាប់រត់ទៅយ៉ាប់គេមកទាន់ហើយខ្ញុំធ្វើយ៉ាងម៉េចទៅបងឆាប់រត់ទៅឆាប់រត់ទៅឈុករត់បងនិយាយថាគេចង់ចាប់អូនខ្ញុំមិនដឹងដែរលោកឲ្យលឿនទៅឈុករត់ឆាប់រត់ទៅយ៉ាប់គេមកទាន់គេមករត់ខ្ញុំមកហើយពងចាប់អើគេចាប់វាភ្លាមអើយ៉ាត់វារត់រួចពួកអេចាប់វាវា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 ចាប់មិនបងប្អូនខ្ញុំមិនមែនជាបិសាចទេគាត់ធ្វើបាបខ្ញុំអីលោកវាភូមិចាប់វាទៅវាដោះសារទេគាត់ធ្វើបាបខ្ញុំអីមិនបាទទេនាងគឺជាបិសាចត្រូវតែសម្លាប់នាងចោលមែនហើយមែនហើយ
វាដឹងដោះវាដឹងម៉ែលោកវិភូមិបើគ្មានអ្នកដោះទៅខ្ញុំដឹងក បងស្រីបងស្រីជុំហោះទៅបាត់ទៅជុំហោះ